ខ្ញុំសប្បាយចិត្តមែនទែនបាទសប្បាយចិត្តពីព្រោះយើងបានចូលរួមជាមួយនឹងចាប៉ីដងវែងច្រើនឆ្នាំហើយបន្ទាប់ពីព្រឹទ្ធាចារ្យកសលវហាគង់ណៃលោកចូលនិវត្តទៅលោកបានឲ្យខ្ញុំជាអ្នកបន្តវែងហើយបដិបដាលហើយនឹងផ្សព្វផ្សាយចាប៉ីដងវែងនោះអញ្ចឹងខ្ញុំទទួលភារកិច្ចនឹងប្រកបសេចក្តីស្រឡាញ់រីករាយនឹងចូលរួមហើយកម្មវិធីថ្ងៃនេះខ្ញុំគិតថាមានអត្តន័យជ្រាលជ្រៅមែនទែនបាទដឹកបានចាប៉ីដងវែងយើងខ្ញុំនេះបានមកចូលរួមក្នុងគេហៅថាកម្មវិធីសម្ពោធបាទកម្ពុជាចិនណាបាទគេហៅថាជាស្ពានចម្លងនៃវប្បធម៌យើងត្រូវស្វែងយល់ដឹងថាវប្បធម៌របស់យើងមានអរូបីបេតិកភណ្ឌចាប៉ីដងវែងហើយបេតិកភណ្ឌយូនីស្កូរបស់ប្រទេសចិនហ្នឹងមានរបាំមានចម្រៀងហើយច្រៀងពរូអញ្ចឹងយើងខិតខំប្រឹងប្រែងយ៉ាងម៉េចខាងនោះខិតខំប្រឹងប្រែងយ៉ាងម៉េចខាងយើងខិតខំប្រឹងប្រែងយ៉ាងម៉េចដើម្បីឲ្យទៅជាស្ពានមេត្រីភាពប្រកបទៅដោយគេហៅថាសេចក្តីស្រឡាញ់ឃើញទេបន្ទាប់ពីជាប់កម្មវិធីនឹងយើងបានស្រឡាញ់គ្នាជាមិត្តភាពជាបងជាប្អូនអញ្ចឹងក្នុងនាមសិល្បៈកាលណាយើងមានក្នុងសិល្បៈនៅក្នុងខ្លួនវាធ្វើឲ្យសេចក្តីស្រឡាញ់ជ្រាលជ្រៅពេញបេះដូងមែនទែនអញ្ចឹងខ្ញុំគិតថាថ្ងៃណាមួយក្រុមយើងនឹងមានការទៅប្រទេសចិនបាទទៅប្រទេសណាមួយទៅខេត្តណាមួយដើម្បីបង្ហាញពីបេតិកភណ្ឌចាប៉ីដងវែងនៅប្រទេសនោះហើយយើងមានភាពធ្វើឲ្យម៉េចឲ្យមានភាពច្នៃប្រឌិតនិងអភិរក្សថែរក្សាទាំងអស់គ្នាវតៃឡៃដែលគឺជា手上的是洞សិល្បៈបុរាណរបស់គាត់គឺឈ្មោះចាប៉ីជនជាតិតង់ហើយចាប៉ីមួយនេះគឺប្រើដោយប្រគំជាមួយនឹងប្រគំជាភ្លេងហើយគឺមានការស្រឡាញ់ខ្លាំងពីខាងជនជាតិតង់ហ្នឹងហើយចាប៉ីមួយហ្នឹងគឺបែងចែកជា3ធំកណ្ដាលហើយជាមួយនឹងទូចអាចាប៉ីដែលຂະຫນາດធំហ្នឹងគឺសម្រាប់និយាយប្រគំដោយនិយាយពីរឿងនិយាយអីអញ្ចឹងណាហើយទំហំកណ្ដាលជាមួយនឹងទូចហ្នឹងគឺសម្រាប់មនុស្សស្រីជាមួយនឹងមនុស្សប្រុសគាត់ប្រស័យតាក់ទងគ្នាដូចលក្ខណៈយើងដូចសាសងគ្នាអញ្ចឹងណាហើយប្រវត្តិរបស់ចាប៉ីមួយនេះគឺមានរយៈពេល2500ឆ្នាំហើយប៉ុន្តែជាក់ស្ដែងនៅក្នុងសភៅដែលបានកត់ត្រាហ្នឹងគឺមានប្រវត្តិចំនួន1000ឆ្នាំយីទិញយោ我們怎麼說呢音樂តន្ត្រីគឺมันមានបែងចែកប្រទេសអីទេហើយតន្ត្រីគឺសម្រាប់ពិភពលោកតែម្ដងគឺរួមចូលគ្នាតែម្ដងហើយតន្ត្រីទោះបីជាយើងភាសាយើងខុសគ្នាក៏ដោយឬយើងប្រទេសផ្សេងគ្នាក៏ដោយប៉ុន្តែយើងនៅតែឆ្លងកាត់ភ្លេងឆ្លងកាត់តន្ត្រីមួយហ្នឹងទៅកាន់ចំណុចដែលប្រសពជាមួយគ្នាហ្នឹងហើយនេះគឺជាបទពិសោធន៍ដ៏ធំមួយនៅខ្ញុំនៅក្នុងកម្ពុជាធនីកាកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីធម្មភាសាចិនសារព័ត៌មានភាសាចិនរបស់កម្ពុជាទំនាក់ទំនងផ្សាយ0706633070 0692222 69